Good afternoon, ladies and gentlemen. Welcome back to our live talk show. Lisa, today we would like to talk about side effect of the interest rate hike. បាទអញ្ចឹងសួស្តីអ្នកទាំងអស់គ្នាបើកាន់ត្រឡប់មកការ live របស់យើងវិញបាទអញ្ចឹងថ្ងៃនេះវិធានបទរបស់យើងគឺគាត់ចង់និយាយតាក់ទងជាមួយនឹងផលប៉ះពាល់ពីការដំឡើងអត្រាការប្រាក់ Okay, we know it's a usual practice if interest rate is going high. I'm sorry, inflation is very high. Yes. See, FRB will lower down the inflation because according to their dual mandate, they have to stabilize the inflation as well. So, in order to lower down, make the interest rate lower down. Inflation lower down, they have to increase the interest rate. Yeah. បាទអញ្ចឹងបើយើងនិយាយតាក់ទងជាមួយនឹងគេហៅថាអតិផរណាកាលណាតាអតិផរណាវាកើនឡើងអញ្ចឹងខាងធនាគារកណ្ដាលនីមួយគឺពីច្រើនគឺគាត់តែងតែមានគោលនយោបាយមួយដែលយើងហៅថា dual mandate អញ្ចឹងគោលនយោបាយហ្នឹងគឺជាគោលនយោបាយដែលធ្វើម៉េចឲ្យស្ថិរភាពនៃតម្លៃទំនិញលក់រាយហ្នឹងគឺវារៀងនៅមានស្ថិរភាពមានន័យថាអតិផរណាគឺរៀងនៅមិនឡើងខ្ពស់ខ្លាំងហើយមួយវិញទៀតតកតងជាមួយនឹងអ្នកដែលមានអត្រាអ្នកដែលមានការងារធ្វើហ្នឹងក៏ត្រូវតែមានចំនួនមួយដែលខ្ពស់ដែរអញ្ចឹងបច្ចុប្បន្នហ្នឹងដោយសារតែអតិផរណាគឺឡើងខ្ពស់ការដំឡើងអត្រាការប្រាក់នៅសហរដ្ឋអាមេរិកហ្នឹងក៏ត្រូវតែដំឡើងដើម្បីបង្ក្រាបទៅឬក៏ទប់ទល់ជាមួយនឹងអតិផរណាកុំឲ្យវាឡើងខ្លាំងបន្តទៀត And tonight, as you know, Cambodian time 1 o'clock in the midnight, FOMC will announce the interest rate, right? បាទអញ្ចឹងថ្ងៃហ្នឹងគឺម៉ោង1យប់នៅយើងឆ្លងចូលថ្ងៃទី21ហើយម៉ោង1ភ្លឺគឺមានខាងគណៈកម្មការខាងសហព័ន្ធនៅសហរដ្ឋអាមេរិកគឺមានការប្រជុំតាក់ទងជាមួយនឹងអត្រាការប្រាក់ហ្នឹង And at this moment, if you watch the Fed watch, 99% interest rate will be remain the same. អូខេបាទអញ្ចឹងបើយើងមើលទៅលើ Fed Watch ដែលជាសនគរមួយដើម្បីយើងដឹងថាអត្រាការប្រាក់ឡើងឬចុះហ្នឹងបច្ចុប្បន្នហ្នឹងគឺនៅត្រឹមគេហៅថា 90% ដែលមិនទាន់អាចដំឡើងអត្រាការប្រាក់បាន Okay, so particularly the exchange rate of the US dollar against the Japanese yen is now, not showing, something like 100, nearly 48 yen. $1 equals to 148 yen, okay? So this market situation may be continued. But អូខេបាទអញ្ចឹងអត្រាប្រូប្រាក់បច្ចុប្បន្នអត្រាប្រូប្រាក់រវាងលុយដុល្លារជាមួយនឹងលុយយ៉េនរបស់ជប៉ុនហ្នឹង1ដុល្លារគឺស្មើរហូតដល់148យ៉េនអញ្ចឹងគាត់បន្តថាស្ថានភាពទីផ្សារបច្ចុប្បន្នហ្នឹងគឺនៅតែបន្តប៉ុន្តែ Okay, so today once you see the result announcement of the FF rate, a federal fund rate, we call it the interest rate. Okay, maybe Mr. Powell will not increase. Of course, 99%, they will not increase the rate anymore. But they will just remain the interest rate the same. បាទអញ្ចឹងបើយើងគិតមកថាមកដល់ថ្ងៃហ្នឹងឆ្លងយប់ទៅថ្ងៃស្អែកម៉ោង1ទៀតភ្លឺថ្ងៃស្អែកហ្នឹងគឺលោកជរំ Powell អាចនឹងចេញមកថ្លែងថតកថាហើយគាត់គិតថាប្រហែលជាអាច 99% ខាងធនាគារកណ្ដាលសហរដ្ឋអាមេរិកគឺនៅរក្សាអត្រាការប្រាក់ដដែល But if Mr. Powell start to mention about the inflation issue of the gasoline oil, what's going to be happen? អូខេបាទប៉ុន្តែបើសិនជាលោកជរំ Powell ក៏ពេលដែលគាត់ឡើងត្រង់ថាទៀបភ្លឺថ្ងៃហ្នឹងនេះតើនឹងមានរឿងអីកើតឡើងបើសិនជាគាត់និយាយតាក់ទងជាមួយនឹងប្រេងដែលកំពុងតែឡើងថ្លៃប្រេងឆៅកំពុងឡើងថ្លៃហ្នឹង Okay, so there will be some possibility incurred from his remarks once he talks about inflation, high price of the gasoline or oil price. Maybe market will be reacted very seriously, and then maybe US dollar will go up because market will expect
maybe within this year, FRB would like to increase the interest rate. បាទអញ្ចឹងកាលណាតែគាត់និយាយតាក់ទងជាមួយនឹងរឿងដូចជាតាមអតិផរណាកើនឡើងខ្ពស់ក៏ដូចជាតម្លៃប្រេងឬក៏តម្លៃហ្គាសសាំងអីហ្នឹងក៏ឡើងខ្ពស់គាត់ពេលហ្នឹងទីផ្សារយើង control ខ្លាំងមែនតើចាប់ផ្ដើមយើង control ហើយអញ្ចឹងគាត់គិតថាលុយដុល្លារសហរដ្ឋអាមេរិកនឹងស្ទុះឡើងទៅលើច្រើនដោយសារតែគាត់ mention ពីរឿងអតិផរណាខ្ពស់អីចឹងទៅអញ្ចឹងបច្ចុប្បន្នហ្នឹងទីផ្សារអ្នកវិនិយោគឯធំៗគឺនៅតែគិតថាក្នុងឆ្នាំហ្នឹងសហរដ្ឋអាមេរិកធនាគារកណ្ដាលសហរដ្ឋអាមេរិកគឺនៅតែបន្តទៅឡើងអត្រាការប្រាក់ខ្លួនឯងដដែល Okay. As a central bank, it is common practicing to stabilize the inflation, the figures, and then create the maximum employment. It's okay, but if we look our life influenced by this high inflation and high interest rate, many people are suffering. បាទអញ្ចឹងបើយើងមើលលើស្ថានភាពបច្ចុប្បន្នស្ថានភាពសេដ្ឋកិច្ចពិភពលោកបច្ចុប្បន្នក៏ដូចជាសហរដ្ឋអាមេរិកហ្នឹងគឺហៅថាអតិផរណាកើនឡើងខ្ពស់ខ្លាំងមែនតើអញ្ចឹងដើម្បីជាក្នុងនាមជាធនាគារកណ្ដាលដើម្បីថាចង់ធ្វើម៉េចទប់ទល់នៅអតិផរណាក៏ដូចជាបង្កើននៅការងារឲ្យមានច្រើនសម្រាប់ខ្លួនឯងហ្នឹងគឺគាត់ត្រូវតែបន្តតម្លើងអត្រាការប្រាក់ប៉ុន្តែការដែលធ្វើបែបនេះក៏ដូចជាអតិផរណាកំពុងតែកើនឡើងហ្នឹងគឺកំពុងតែជះឥទ្ធិពលខ្លាំងមែនតើជាពិសេសទៅលើជីវិតពួកយើងបច្ចុប្បន្នតែម្ដង Okay, so let's use this PowerPoint and then I want you to recognize how American people are suffering, okay? So I said US dollar 17 trillion, huge amount. US household debt. បាទអញ្ចឹងបើយើងងាកមកមើល PowerPoint របស់យើងវិញបាទតែគាត់បានដាក់ថាលុយដុល្លារសហរដ្ឋអាមេរិកចម្លោះរហូតដល់17 trillion អានេះគឺជាបំណុលមានន័យក្នុងផ្ទះនៃទូទាំងប្រទេសសហរដ្ឋអាមេរិកតែម្ដង So if we observe this the chart, okay, look at this orange color here. 71 how many percent? 71% yes. Of your income you have to pay for the mortgage loan. បាទអញ្ចឹងបើយើងមកមើលតារាងរបស់យើងវិញពណ៌ទឹកក្រូចបាទពានពណ៌ទឹកក្រូចហ្នឹងយើងឃើញតែរហូតដល់ 71% មានន័យថា 71% នៃគេហៅថាចំណូលរបស់ប្រជាជនសហរដ្ឋអាមេរិកហ្នឹងត្រូវសងទៅវិញរហូតដល់ 71% នៃកម្ចី Can you believe? Suppose say you monthly salary is $1,000. $700 you have to pay back to the bank. បាទអញ្ចឹងមើលទៅវាមិនគួរឲ្យជឿទេបាទឧទាហរណ៍ថាអ្នកទាំងអស់គ្នាទទួលបានចំណូលមួយខែហ្នឹងមកចំនួន$1,000អញ្ចឹងទៅអញ្ចឹងយើងត្រូវសងទៅធនាគារវិញរហូតដល់$700 បាទ It's quite difficult for them to survive if they have to pay 70% and then month by month, year by year, maybe interest rate, housing mortgage interest rate is going up. Yeah. បាទអញ្ចឹងគឺពិបាកខ្លាំងមែនតើក្នុងការរស់នៅប្រទេសសហរដ្ឋអាមេរិកបច្ចុប្បន្នហ្នឹងហើយបន្តទៅរហូតទៀតបាទពីមួយខែទៅមួយខែមួយឆ្នាំទៅមួយឆ្នាំតម្លៃនៃអត្រាការប្រាក់កម្ចីទៅលើផ្ទះហ្នឹងគឺនៅអាចនឹងកើនឡើងបន្តទៀត Okay, America is an automobile society, right? Auto loan. They don't pay cash to purchase a new car. They use a loan, okay? បាទអញ្ចឹងនៅសហរដ្ឋអាមេរិកគឺជាប្រទេសមួយដែលគេហៅថាអ្នកជិះឡានច្រើនដែរបាទអញ្ចឹងពួកអ្នកដែលជិះឡាននិងអ្នកដែលទិញឡានទាំងអស់ហ្នឹងគឺភាគច្រើនគឺគេអត់ប្រើលុយសុទ្ធយកទៅទិញឡានទេគេកម្ចីដូចគ្នា Okay, that is the 2%? Oh no, 9%. Yeah. Okay, 2%, right? 2% is 2% is the IHE, right? Yeah. So 9%. Yeah. Again, if you have a 1,000 salary, you need $90 you have to pay for the auto loan. បាទអញ្ចឹងដូចគ្នាបាទការកម្ចីទៅលើទិញឡានហ្នឹងទិញរថយន្តហ្នឹងគឺ 9% អញ្ចឹងដូចគ្នាបាទមានន័យថាយើងចំណាយចំណូលរបស់យើងចំនួន$1,000យើងត្រូវចំណាយ$90ដើម្បីបង់ទៅលើការកម្ចីទិញរថយន្តហ្នឹង And the lifestyle in the US they don't carry the cash
they will use a credit card. Averagely, if you are living in the States, you will have definitely over $5,000 to $7,000 usage of the credit card. Yes. Means this is a kind of a loan. Yeah. បាទអញ្ចឹងបើនៅសហរដ្ឋអាមេរិករបៀបនៃការរស់នៅរបស់ពួកគាត់ហ្នឹងគឺពួកគាត់អត់សូវជាកាន់លុយសុទ្ធតាមខ្លួនទេលុយមែនតែនតាមខ្លួនទេពីច្រើនគឺគាត់ប្រើជាកាតជា credit card អញ្ចឹងទៅអញ្ចឹងនៅសហរដ្ឋអាមេរិកចំនួននៃ credit card ហ្នឹងក្នុងការប្រើប្រាស់អាចចូល$3,000 ទៅ$7,000ក្នុងការប្រើប្រាស់អញ្ចឹងអា credit card គឺជាកម្ចីមួយដែរ Of course, you see, if you pay 71% for mortgage and then 9% for the car loan, you see, they have no free cash, so they have to borrow, they have to utilize the credit card to go to the supermarket and buy some bread, meat, groceries, yeah? So this is a kind of a loan. បាទអញ្ចឹងបើយើងមើលទៅបាទការគាត់កម្ចីទិញផ្ទះមួយហ្នឹងរហូត71% បាត់ហើយកម្ចីទិញឡាន9% ទៀតអញ្ចឹងបើថាចំណូលរបស់គាត់គឺអត់អាចទប់ទល់ជាប់ទេអញ្ចឹងគឺគាត់ត្រូវប្រើ credit card ដើម្បីយកទៅទិញគ្រឿងត្រូវការប្រចាំថ្ងៃបាទដូចជាគ្រឿងឧបភោគបរិភោគអាហារអីចឹងទៅនំប៉័ងអីចឹងទៅអញ្ចឹងគឺទាំងអស់ហ្នឹងគឺគាត់ពិចារណាជាជនហ្នឹងគឺគេប្រើ credit card. Okay, and another one, student loan. This is very serious. Joe Biden promised to the people of the United States, even you borrow, we will postpone to receive your loan payment up to a certain period. But Joe Biden canceled this. បាទអញ្ចឹងលោក Joe Biden ហ្នឹងគាត់ហៅថាមានគោលនយោបាយមួយដែលថាត្រូវពជាពេលក្នុងការកម្ចីទៅដល់ក្នុងថ្ងៃណាមួយឬក៏ក្នុងថ្ងៃខែមួយដែលមាននិច្ចលក្ខអញ្ចឹងច្បាស់លាស់អញ្ចឹងទៅប៉ុន្តែគោលនយោបាយហ្នឹង Joe Biden បាន cancel បាទ And that percentage is 9%. បាទអញ្ចឹងកម្ចីទៅលើសិស្សដែលគាត់ខ្ចីសម្រាប់យកទៅបង់ចូលរៀនហ្នឹងគឺរហូត9%. So if we add up all those debt, okay, now US $17 trillion, they have a loan. We call it US household debt. បាទអញ្ចឹងបើយើងបូកសរុបចូលគ្នាតែម្ដងបាទរហូតទៅដល់មានថាផ្ទះនីមួយៗសមាជិកក្នុងផ្ទះឬក៏ផ្ទះនីមួយៗនៃសហរដ្ឋអាមេរិកទូទាំងប្រទេសសហរដ្ឋអាមេរិកហ្នឹងគឺបូកសរុបចូលគ្នារហូតដល់$17 trillionសហរដ្ឋអាមេរិក And then next chart is also very interesting. I found out a very unique word here, sandwich generation. Sandwich generation. បាទតារាងមួយទៀតហ្នឹងគឺតារាងដែលគួរឲ្យចាប់អារម្មណ៍មួយដែរគាត់រកឃើញពាក្យមួយដែលពាក្យរៀងលេចរៀង unique មួយដែរគេហៅចំនួន sandwich. I'll give you an example, okay? I'm already old, okay? I don't have to look after my children. My children already graduated from school. I don't have to pay for the school fee anymore, okay? And my father already passed away, so I don't have to look after my father. So my monthly expenses is not high percentage like yours. Yes. បាទអញ្ចឹងគាត់ឲ្យជាឧទាហរណ៍មួយចុះដោយសារតែគាត់ឥឡូវចាស់ហើយអញ្ចឹងគាត់មានកូនហើយកូនគាត់រៀនចប់មហាវិទ្យាល័យទៀតមានការងារធ្វើអញ្ចឹងគឺគាត់អត់មានត្រូវចំណាយទៅលើកូនគាត់បន្តទៀតទេហើយសម្រាប់ឪពុករបស់គាត់វិញក៏បានចែកឋានបាត់ទៅហើយដែរអញ្ចឹងក៏គាត់អត់ត្រូវមានចំណាយទៅលើចិញ្ចឹមឪពុកមើលបីបាច់ថែសារឪពុកទៀតដែរអញ្ចឹងមានន័យថាការចំណាយរបស់គាត់ហ្នឹងគឺវាអត់សូវច្រើនទេបើប្រៀបធៀបជាមួយខ្ញុំត្រូវចំណាយច្រើន Okay, look at this chart, okay? This orange here is the age of 30 to 39. Yeah? Oh, this one, 40 to 49. Sorry, the orange, right? Yeah, orange. And then the blue is 50 to 59. Yeah. So these generation, we call them sandwich generation. បាទអញ្ចឹងបើយើងមើលទៅលើតារាងនេះអាបង្គោលពណ៌ខៀវហើយនឹងបង្គោលពណ៌ទឹកក្រូចពីអាយុ40ដល់49ហើយនឹងអាយុ50ដល់59ហ្នឹងពីបង្គោលហ្នឹងគឺគាត់ឲ្យរហស្សនាមថាជាចំនួនគាត់ដាក់ឈ្មោះថាជាចំនួនសង្វិច For example, if you're a viewer, you are aged around 40 to 49. You have 2 kids, and then you have a very old parent or old relatives, whom you have to take care. Okay, so
you have to pay a lot of money. Yes. School fee. Yeah. And then the medical fees. Yeah. បាទអញ្ចឹងជាឧទាហរណ៍ថាអ្នកទាំងអស់គ្នាអ្នកទស្សនាអាចថាមានអាយុចន្លោះពី40ទៅ49នេះហ្នឹងបច្ចុប្បន្នហ្នឹងគេថាអាចអ្នកទាំងអស់គ្នាថតមានកូន2អញ្ចឹងទៅហើយមានអ្នកដែលអ្នកមនុស្សចាស់នៅផ្ទះអាចត្រូវមើលបីបាច់ថែរក្សាអញ្ចឹងទៅអញ្ចឹងអ្នកទាំងអស់គ្នាគឺត្រូវចំណាយច្រើនក្នុងការចំណាយទៅឲ្យកូនក្នុងថ្លៃបង់សាលាអញ្ចឹងទៅហើយចំណាយទៅលើការមើលពេទ្យថែរក្សាពេទ្យទៅលើមនុស្សចាស់ដែលនៅផ្ទះដូចគ្នា Okay, so your lifestyle cost is very high compared with another generation. Okay, so those who are called the sandwich generation, they have to afford the children. They have to send them to a good school. Good school means expensive, right? Yeah. And also you have to look after your parent. Sometimes you see rich people, they would like to send the parents to the senior nursing home. Quite expensive, right? Yeah. So what you can spend for yourself is very limited. បាទអញ្ចឹងមានន័យថាចន្លោះហ្នឹងគឺមានន័យថាគឺត្រូវចំណាយច្រើនខ្លាំងមែនតើបើចំណាយទៅឲ្យកូនបើយើងចង់ឲ្យយើងកូនយើងរៀនសាលាមួយដែលល្អអញ្ចឹងក៏យើងត្រូវកាលណាតែសាលាល្អចំណាយในការបង់ថ្លៃសាលាក៏ថ្លៃដូចគ្នាដែរហើយនៅសហរដ្ឋអាមេរិកហ្នឹងគឺគេមានទីកន្លែងដែលសម្រាប់មើលមនុស្សចាស់គេ nursing home កន្លែងទីកន្លែងដែលអាចមើលមនុស្សចាស់អញ្ចឹងអ្នកដែលមានភាគច្រើនគឺគេបញ្ជូនអ្នកដែលមនុស្សចាស់ពងម្ដាយហ្នឹងទៅកន្លែងហ្នឹងដើម្បីឲ្យគេមើលអញ្ចឹងកន្លែងហ្នឹងក៏ត្រូវបង់ថ្លៃដូចគ្នា Okay, so I titled Sandwich Generation is suffering from high inflation and interest rate. បាទអញ្ចឹងមានន័យថាគាត់ដាក់ថាអ្នកដែលនៅចំនួនសាំងវិចហ្នឹងគឺកំពុងតែជួបផលវិបាកខ្លាំងមែនតើតាក់ទងជាមួយនឹងអតិផរណាកើនឡើងខ្លាំងហើយនឹងការតម្លើងអត្រាប្រាក់ខ្ពស់ហ្នឹង Okay, so this is an ongoing situation every day happening in the States. So American people, particularly sandwich generation people, they are really suffering from this high interest rate and high inflation. បាទអញ្ចឹងរឿងហ្នឹងគឺកំពុងតែបន្តកើតឡើងតែម្ដងគឺកំពុងកើតឡើងតែម្ដងនៅសហរដ្ឋអាមេរិកជាពិសេសហ្នឹងគឺដែលគាត់ឲ្យឈ្មោះអ្នកដែលសាំងវិចចំនួនសាំងវិចហ្នឹងគឺកំពុងតែជួបផលបាក់ខ្លាំងមែនតើបាទតាក់ទងជាមួយនឹងអតិផរណាខ្ពស់ហើយនឹងអត្រាការប្រាក់ខ្ពស់ហ្នឹង Okay, so I cannot give you the solution how to solve this social problem, but I want you to be aware maybe this kind of a social situation will be happen in Cambodia soon. Japan already, okay? បាទអញ្ចឹងគឺគាត់ថាតាក់ទងជាមួយនឹងវិបត្តិសង្គមបែបអញ្ចឹងគាត់អាចផ្ដល់ជាដំណោះស្រាយជូនអ្នកទាំងអស់គ្នាឲ្យបានទេគាត់គ្រាន់តែចង់ប្រាប់ឲ្យអ្នកទាំងអស់គ្នាព្យាយាមប្រុងប្រយ័ត្នព្រោះដោយសារតែបច្ចុប្បន្នហ្នឹងគឺមានកើតឡើងនៅអាមេរិកក៏ដូចជាកើតឡើងនៅប្រទេសជប៉ុនគាត់ដូចគ្នាអញ្ចឹងអាចនឹងមានការកើតឡើងនៅប្រទេសខ្មែរដូចគ្នាដែរ You see, Visa is now single. Soon he will get married with a beautiful girl, okay? And then one day, this married couple will have a baby. បាទអញ្ចឹងឧទាហរណ៍ថាបច្ចុប្បន្នខ្ញុំនៅលាវទេបាទខ្ញុំអត់ទាន់មានគ្រួសារទេតែអនាគតទៅខ្ញុំអាចនឹងការអញ្ចឹងទៅខ្ញុំរៀបការអញ្ចឹងទៅមានគ្រួសារអញ្ចឹងខ្ញុំអាចនឹងយកកូនអញ្ចឹងទៅ Okay, and when the baby get to 10 years old or 15 years old, how old are you? 28. 28? No, you are 28, right? Yeah. So 15 years later, how old are you? 15 years later. Yes, I'm 43. Yes. So you become this sandwich generation. Okay. So you have to look after children, and then you have your parents are still alive. Yeah. Okay. So maybe father, mother become sick. And they are very old, so they can work, right? So you have to pay a medical fee. So your monthly life expenses become higher and higher. បាទអញ្ចឹងឧទាហរណ៍ថាអញ្ចឹងទៅដូចខ្ញុំអញ្ចឹងទៅបាទចាប់ដើមថា5 10ឆ្នាំក្រោយខ្ញុំចាប់ដើមមានកូនណាមានកូនផងខ្ញុំត្រូវបង់ថ្លៃសាលាកូនហ្នឹងអញ្ចឹង
10ឆ្នាំក្រោយគឺខ្ញុំចូលអាយុ42 43ចឹងទៅចឹងអាយុហ្នឹងគឺអាយុគេហៅអាយុចំនួន sandwich ហ្នឹងហើយបាទ sandwich generation ហ្នឹងចឹងគឺខ្ញុំត្រូវឪពុកម្ដាយខ្ញុំក៏ចាស់ដែរអញ្ចឹងខ្ញុំគឺត្រូវមើលទៅលើបីបាយថែរក្សាទៅលើគាត់ដូចជាថាមើលទៅលើថ្លៃពេទ្យមើលទៅលើអីចឹងទៅហើយក៏ដូចជាមួយទៀតហ្នឹងតាក់ទងជាមួយនឹងកូនខ្ញុំត្រូវបង់ថ្លៃសាលាឲ្យកូនទៀតអញ្ចឹងគឺការចំណាយរបស់ខ្ញុំនៅពេលហ្នឹងគឺចាប់ផ្ដើមធំហើយ This, how to say, today's sharing is not directly relating to our daily gold trading or another currency trading, but I think world, including Cambodia, US, Japan, they cannot maintain such a high interest rate. They cannot maintain a high inflation. Okay, maybe one day this will be burst. And then our daily life will be very jeopardized. So be ready for this kind of tragedies. បាទអញ្ចឹងការ live របស់យើងបច្ចុប្បន្នក្នុងថ្ងៃហ្នឹងគឺអត់មានតាក់ទងជាមួយនឹងការជួញដូរមាសឬក៏អីទេគាត់ចង់ប្រាប់តាក់ទងជាមួយនឹងគេហៅថាផលវិបាកនៃការតេផលណាដែលកើនឡើងខ្ពស់ក៏ដូចជាអត្រាការប្រាក់ដែលខ្ពស់នឹងអញ្ចឹងដូចជានៅសហរដ្ឋអាមេរិកក៏ដោយនៅជប៉ុនក៏ដោយនៅប្រទេសកម្ពុជាយើងក៏ដោយបច្ចុប្បន្នហ្នឹងគឺកំពុងតែជួបវិបត្តិនឹងទាំងអស់គ្នាអញ្ចឹងយើងអត់អាចដឹងបានទេថាសកម្មភាពមួយហ្នឹងគឺពេលណាថាអាចថាផ្ទុះតែម្ដងផ្ទុះខ្លាំងមែនតែម្ដងវាធ្វើឲ្យយើងទាំងអស់គ្នាសពថ្ងៃហ្នឹងអាចនឹងជួបផលវិបាកខ្លាំងមែនតែ Okay, so it's not easy to plan your life. Suddenly something bad or something good will be happen in your life, but you have to be ready for this kind of I don't say worst scenario, but urgent scenario. Okay, so investment is very important. If you have a $100 free cash, maybe $50 you have to save at the bank, and then maybe as a portfolio you can use a $30 for some investment. Okay, something like this. You have to have your own portfolio to carry out your good life planning. Yeah. បាទអញ្ចឹងមានន័យថាស្ថានភាពអញ្ចឹងគឺយើងអាចដឹងមុនបានទេបាទអញ្ចឹងយើងត្រូវធ្វើម៉េចរៀបចំខ្លួនឯងឲ្យបានត្រឹមត្រូវអញ្ចឹងក្នុងការរៀបចំខ្លួនឯងឲ្យបានស្រួលក្នុងការជួបជាមួយនឹងស្ថានភាពបែបអញ្ចឹងឬក៏សេណារីយ៉ូបែបកក់អញ្ចឹងទៅយើងអាចគេហៅថាចាប់ផ្ដើមវិនិយោគទាំងអស់គ្នាបាទក្នុងការវិនិយោគចឹងឧទាហរណ៍ថាអ្នកទាំងអស់គ្នាគឺមាន$100អញ្ចឹងទៅអញ្ចឹងអ្នកទាំងអស់គ្នាយក$50ដើម្បីយកទៅដាក់រក្សា saving នៅក្នុងធនាគារហើយអាចយើងបែងចែកជាផលប័ត្រអញ្ចឹងទៅសល់$50ទៀតយើងអាចបែងចែកក្នុងជាផលប័ត្រសម្រាប់ការវិនិយោគជាមួយនឹងទីផ្សារភាគហ៊ុនអញ្ចឹងទៅឧទាហរណ៍ថា$30អ្នកទាំងអស់គ្នាវិនិយោគជាមួយនឹងភាគហ៊ុនមួយអញ្ចឹងទៅ$20ទៀតអ្នកទាំងអស់គ្នាអាចចាប់ផ្ដើមវិនិយោគជាមួយនឹងភាគហ៊ុនមួយផ្សេងទៀតអញ្ចឹងទៅអញ្ចឹងកាលណាដែលយើងបែងចែកផលប័ត្រមួយហ្នឹងដែលភាសាអង់គ្លេសគេហៅថា portfolio ហ្នឹងគឺយើងគេហៅថាមានភាគហ៊ុនច្រើននៅក្នុងដៃកាន់កាប់អញ្ចឹងទោះបីជាមានបញ្ហានៅក្រុមហ៊ុនណាមួយដែលយើងបានវិនិយោគហ្នឹងក៏នៅសល់ក្រុមហ៊ុនឬក៏វិស័យផ្សេងទៀតដែលយើងបានវិនិយោគដូចគ្នាដែរអញ្ចឹងគឺវាធ្វើឲ្យយើងត្រៀមខ្លួនបានល្អសម្រាប់ក្នុងការជួបស្ថានភាពអាក្រក់បែបចេះ Okay. Particularly tonight we have FOMC, and just before MC we cannot mention many predictions. So that time, see, we will do this kind of we call it trivia, right? This morning we study about the trivia. Can you explain the meaning of a trivia? បាទអញ្ចឹងជាផ្សេងថ្ងៃហ្នឹងគឺយើងមានការប្រជុំរបស់គណៈកម្មការសហព័ន្ធនៅសហរដ្ឋអាមេរិកអញ្ចឹងយើងអាចហៅថាដឹងមុនពីការប្រជុំនឹងកើតទេអញ្ចឹងយើងចាំមើលទាំងអស់គ្នាហើយមួយទៀតហ្នឹងដោយសារតែព្រឹកហ្នឹងយើងមានការចែករំលែកមួយដែរនៅក្នុងក្រុមហ៊ុនរបស់យើងគេហៅថាភាសាអង់គ្លេសហៅ trivia មានន័យថាថាយើងដឹងចំណេះដឹងទូទៅហ្នឹង Trivia is not the technical knowledge, very special knowledge. Everybody can share this kind of the knowledge, and then be ready for the sudden happening, right? So time to time, I would like to share this kind of trivia with you, and let's discuss this trivia together.
besides the technical analysis, fundamental analysis, or data analysis. Okay, sometimes we can do this like a coffee break. Okay. បាទអញ្ចឹងពេលខ្លះtrivia ហ្នឹងគឺវាជាចំណេះដឹងមួយគេហៅចំណេះដឹងទូទៅធម្មតាទេមិនមែនជាចំណេះដឹងមួយតែទៅជំនាញទៅរៀនឲ្យវាចេះជាជំនាញមួយទេអញ្ចឹងហ្នឹងយើងគ្រាន់តែដឹងដើម្បីរៀបចំខ្លួនក្នុងការជួបដូចជារឿងកាត់ឡើងឲ្យភ្លាមៗអញ្ចឹងទៅអញ្ចឹងពេលខ្លះពួកខ្ញុំហើយនឹងណាតអាចនឹង live តាក់ទងជាមួយនឹងចំណេះដឹងទូទៅចំណេះដឹងទូទៅនឹងជូនទៅកាន់អ្នកនរគ្នាដែរក្រៅពីការវិភាគបច្ចេកទេសការវិភាគទៅលើព័ត៌មានក៏ដូចជាការវិភាគលើតន័យអីផ្សេងៗអញ្ចឹងទៅ I do believe this kind of financial trivia is very important method to improve our financial literacy as well. ហើយគាត់ក៏ជឿជាក់ថាគេហៅថាចំណេះដឹងទូទៅតាក់ទងជាមួយនឹងវិស័យហិរញ្ញវត្ថុហ្នឹងក៏វាធ្វើឲ្យចំណេះជំនាញនៅក្នុងគេហៅចំណេះដឹងនៅក្នុងវិស័យហិរញ្ញវត្ថុរបស់យើងហ្នឹងគឺកើនឡើងបានដែរ Okay, so anyway tonight 1 o'clock to 1:30 Mr. Powell will deliver the remarks. Be careful and please manage your position and then the margin as well. Okay, I hope you will have a good profit from this FOMC announcement. Or if you are suffering from the floating loss, maybe you have to enhance your margin to come over this event big risk. Okay. បាទអញ្ចឹងជាពិសេសយប់ហ្នឹងគឺជាការប្រជុំរបស់គណៈកម្មការសហព័ន្ធ FOMC ហ្នឹងអញ្ចឹងយើងចាំតាមដានទាំងអស់គ្នានៅម៉ោង1ហើយម៉ោង1:30នាទីទៀបភ្លឺហ្នឹងគឺលោកចរុង Powell គាត់នឹងចាប់ផ្ដើមថ្លែងសន្និដ្ឋានថាអញ្ចឹងអ្នកនរគ្នាបើសិនជាមានការចូលជួញដូរអីអាចព្យាយាមកាត់ចោលឬក៏មានការប្រុងប្រយ័ត្នខ្លាំងមែនទែនតាក់ទងជាមួយនឹងរឿងហ្នឹងហើយជាពិសេសគ្រប់គ្រងទៅលើ margin របស់អ្នកនរគ្នាផង